សួស្តីនេះសូមស្វាគមន៍មកកាន់វីដេអូនេះជួយជាមួយខ្ញុំទៅអឺមិនដឹងអាយមិនដឹងទេចេះដាក់ចោលទៅហើយនេះគឺជារូបរបស់ខ្ញុំចាំទុកឲ្យហើយហើយថ្ងៃហ្នឹងដែរគឺអត់មានច្រើនទេគឺមានពាក្យថាសង្គ្រាមហ្នឹងហើយអ្នកនេះដឹងស្រាប់ហើយថាសង្គ្រាមឥឡូវគឺវាច្រើនខ្លាំងមែនតើគ្រប់ចង់គ្រប់ប្រទេសហើយហើយឥឡូវគឺយើងមានប្រធានបទនិយាយពីសង្គ្រាមតើសង្គ្រាមគឺជាអ្វីដោយពឹងផ្អែកទៅលើផ្នែកវិទ្យាសាស្ត្រមួយជាមួយនឹងគ្រូបាឆាយរបស់ខ្ញុំ ហើយកុំឲ្យខាតពេលសាមតប៉ែយូរយើងចូលទស្សនាទាំងអស់គ្នាតែហ្មងទៅបាទអឺជាដំបូងគឺអត់មានច្រើនទេគឺមានតែពាក្យថាសំណួរគឺថាសំណួរទី1គឺគេបានសួរថាតើសង្គ្រាមគឺជាអ្វីដោយពឹងផ្អែកតាមលក្ខណៈវិទ្យាសាស្ត្រនៅក្នុង Google បានខ្ញុំបាន search មកបានថាសង្គ្រាមគឺជាការប្រឈមមុខដាក់គ្នារវាងមនុស្សមួយក្រុមនិងមួយក្រុមទៀតដោយមានអាវុធនៅក្នុងដៃយ៉ាគឺមានប៉ុណ្ណឹងហើយបើសិនជាលើកឧទាហរណ៍ឲ្យអ្នកគ្នាស្ដាប់សង្គ្រាមគឺជាការគប់ក្បាលគ្នាលេងយ៉ាអ្នកគ្នាគឺស្ដាប់ច្រឡំទេគឺការគប់ក្បាលគ្នាលេងឧទាហរណ៍ថាបើសិនជាអ្នកគ្នាមាននៅមនុស្សមាននៅគ្នាមួយក្រុមទៅទៅហើយអ្នកគ្នាកាត់ដុំមកហើយឃើញមួយក្រុមទៀតនៅខាងមុខហើយមិត្តភក្តិអ្នកគ្នាថាដើរដាក់ផ្លែដាក់ផ្លែគប់តែមកដុំមកហើយរត់ទៅរួចហើយប៉ុន្តែវាមិនដូចជាការគិតពេលដែលគប់គេហើយរត់រួចទេមានគេដេញវាយថែមអ្នកខ្លះគឺជិះម៉ូតូហើយអ្នកខ្លះទៀតក៏កាន់ហើយគឺយើងមកចូលសំណួរដ៏ស៊ីជម្រៅរបស់យើងគឺសំណួរមួយថាវិបត្តិនៃសង្គ្រាមគឺមានខ្លះអ្នកនេះគឺគិតដឹងហើយថាវិបត្តិនៃសង្គ្រាមគឺខ្លះខ្ញុំបាទចាំវាចាច្រើនទេប៉ុន្តែខ្ញុំសូមចំណុចទី2ព្រោះដោយសារតែអាសំណួរទី2នេះគឺខ្ញុំមាន2ចំណុចគឺចំណុចទី1ហេដ្ឋារចនាសម្ព័ន្ធហើយនិងសេដ្ឋកិច្ចរបស់ប្រទេសយ៉ាងអ្នកនេះគិតបានថាសេដ្ឋកិច្ចរបស់ប្រទេសបើសិនជាយើងមានសង្គ្រាមសេដ្ឋកិច្ចរបស់យើងអាចនឹងប្រឈមនឹងការបិទព្រោះដោយសារតែមានសង្គ្រាមឧទាហរណ៍ថាចំនួនប៉ុលពតយើងអាចមើលឯកសារយោងហើយជាមួយនឹងវីដេអូដែលគេបានចាក់មកក៏យើងបានឃើញថាទីក្រុងភ្នំពេញរបស់យើងនៅពេលដែលប៉ុលពតហ្នឹងគឺស្ងាត់ខ្លាំងមែនតើខ្ញុំមើលហើយខ្ញុំឆ្ងល់អញពួកគាត់ទៅណាបើខ្ញុំរៀនដល់ប៉ុណ្ណាគឺខ្ញុំដឹងហើយថាពួកគាត់ទៅណាហើយបើសិនជាចំណុចទី2គឺវាតទៅជាមួយនឹងមនុស្សជាទីស្រឡាញ់ហើយនឹងជីវិតមនុស្សផ្ទាល់មិនបាច់ចាំនិយាយពីមនុស្សជាទីស្រឡាញ់និយាយពីជីវិតមនុស្សឧទាហរណ៍ថាបើសិនជាយើងកំពុងតែអង្គុយសុកសុកគេចាប់យើងចូលធ្វើទាហានបាត់ហើយយើងគិតមិនបាញ់គេទុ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 ដូចជា Free Fire, no, what the fuck, man. អ្នកនេះគិតម្ដងទៀតមិនជា Free Fire ដូចជាដាក់តកអីទេឧទាហរណ៍ថាយើងជាទាហានអីតែបើសិនជាយើងជាប្រជាជនធម្មតាយើងរត់គេចនិយាយមកទៅគឺរត់គេចខ្លាំងមែនតើព្រោះដោយសារតែនេះគឺជាសង្គ្រាមគឺយើងអាចនៅមកកន្លែងបានទេបើសិនជាយើងនៅមកកន្លែងគឺអាចនឹងក្របសំណឬក៏ flare តែអាចនឹងមិនមែន flare ទេគឺនឹងអាចវាធ្វើឲ្យយើងបឿហើយក៏យើងបានចេតរយយ៉ាអ្នកនេះគឺគិតដឹងហើយយើងបាច់ចាំនិយាយណាឆ្ងាយនិយាយតែយើងបើសិនជាយើងជាមនុស្សធម្មតាអត់អត់បានចូលទៅធ្វើទាហានអត់បានចូលទៅអីញ៉ាចំណុចទី3នេះគឺនិយាយតាក់ទងនឹងខ្មែរយើងតែម្ដងបាទគឺចំណុចទី3គឺសួរថាសង្គ្រាមល្អនៅពេលណាសង្គ្រាមល្អគឺនៅពេលដែលសង្គ្រាមនោះគឺការពារបូរណភាពទឹកដីការពារសិទ្ធិសេរីភាពនិងទីទាឯករាជ្យជាដើមគឺនិយាយពីការពារទឹកដីបូរណភាពទឹកដីគឺយើងបានការពារចេញពីពួកអាថោកសៀមពួកវាគឺវាពិតជាថោកខ្លាំងមែនតើគឺខ្ញុំអត់ចង់និយាយពាក្យចឹងទេព្រោះដោយសារថាវាថោកខ្លាំងមែនតើខ្ញុំអត់មានចង់ពាក្យវិញនិយាយទេខ្ញុំមានតែពាក្យថាអាថោកសៀមយ៉ា